សូមជម្រាបសួរខ្ញុំបាទឡរ៉ែនស្វាគមន៍មកកាន់កម្មវិធី8នាទីដើម្បីសុខភាពដែលថ្ងៃនេះជាមួយនឹងកម្មវិធីរបស់យើងនឹងលើកយកជាមួយប្រធានបទថ្មីមួយទៀតដែលតាក់ទងជាមួយនឹងផ្លែតំពាំងបាជូដែលទស្សនិកជនប្រកាសជាធ្លាប់ទទួលទានជាមួយនឹងផ្លែតំពាំងបាជូហើយប៉ុន្តែយើងអត់ដឹងថាអត្ថប្រយោជន៍នៅក្នុងផ្លែតំពាំងបាជូយ៉ាងណានោះពីកម្មវិធី8នាទីនឹងលើកយកមកបង្ហាញជូនដល់ទស្សនិកជនដូច្នេះទស្សនាអ្នកគ្នាប្រធានបទផ្លែតំពាំងបាជូផ្លែតំពាំងបាជូគឺជាផ្លែឈើម្យ៉ាងមានរាងមូលឬពងក្រពើតូចនិងមានសាច់ថ្លាល្អនិងស្រាប់ទៅដោយសម្បកទន់រលោងមានទំពាំងបាជូប្រភេទខ្លះមានផ្ទុកគ្រាប់ដែលអាចញ៉ាំបាននិងមួយចំនួនខ្លះទៀតគឺគ្មានគ្រាប់នោះទេពួកវាត្រូវបានគេទុកធ្វើជាអាហារសម្រាប់លាងមាត់និងធ្វើជាស្រាទំពាំងបាជូឬជាដំណាប់ទំពាំងបាជូក្រៀមមិនត្រឹមតែប៉ុណ្ណោះផ្លែទំពាំងបាជូមានអត្ថប្រយោជន៍ដល់សុខភាពដូចជាជំងឺហឺតដោយសារតែតម្លៃព្យាបាលរបស់វាខ្ពស់ផ្លែតំពាំងបាជូត្រូវបានគេប្រើប្រាស់សម្រាប់ធ្វើការព្យាបាលជំងឺហឺតនេះលើសពីនេះទៅទៀតអតិពលនៃការជ្រួតជ្រាបរបស់វាក៏មានកម្រិតខ្ពស់ជាងគេផងដែរវាជួយបង្កើននូវភាពសំណើមដែលមានវត្តមាននៅក្នុងសួតជំងឺបេះដូងផ្លែតំពាំងបាជូបានជួយបង្កើនដល់កម្រិត nitric oxide នៅក្នុងឈាមដែលវាបានជួយការពារនៅកំណត់ឈាមហេតុដូចនេះហើយវាក៏អាចកាត់បន្ថយនៅឱកាសនៃការគាំងបេះដូងបានផងដែរបន្ថែមពីនេះទៅទៀតវត្តមានរបស់សារធាតុប្រឆាំងនឹងអុកស៊ីតកម្មអាស៊ីតដែលមាននៅក្នុងផ្លែឈើប្រភេទនេះបានជួយការពារដល់អុកស៊ីតកម្មរបស់ cholesterol អាក្រក់ដែលនឹងធ្វើឲ្យមានការស្ទះសរសៃឈាមបានឈឺក្បាលប្រកាំងទឹកផ្លែតំពាំងបាជូទុំគឺជាឱសថព្យាបាលនៅផ្ទះមួយប្រភេទសម្រាប់ការព្យាបាលអាការៈឈឺមួយចំហៀងក្បាលវាគួរតែត្រូវបានទទួលទានឲ្យឆាប់រហ័សនៅក្នុងពេលព្រឹកព្រលឹមដោយមិនចាំបាច់ធ្វើការបន្ថែមទឹកទៀតនោះទេបួនជំងឺទល់លាមកផ្លែតំពាំងបាជូមានប្រសិទ្ធភាពនៅក្នុងការយកឈ្នះជំងឺទល់លាមកដោយសារតែវាត្រូវបានគេចាត់ទុកជាប្រភេទអាហារមួយដែលអាចជួយបញ្ចុះលាមកដោយវាគឺមានផ្ទុកទៅដោយ organic acid និង score វាក៏អាចជួយធ្វើឲ្យស្ថានភាពទល់លាមករ៉ាំរ៉ៃឲ្យមកជាភាពទូស្រាលឡើងវិញបានផងដែរដោយវាជួយពង្រឹងដល់ថាមពលរបស់ពោះវៀននិងក្រពះទល់លាមកផ្លែតំពាំងបាជូមានប្រសិទ្ធភាពនៅក្នុងការយកឈ្នះទៅនឹងជំងឺទល់លាមកពួកវាត្រូវបានចាត់ទុកថាជាប្រភេទអាហារដែលជួយបញ្ចុះលាមកដោយសារតែពួកវាមានផ្ទុកជាតិ organic acid និង score ពួកវាក៏បានធ្វើឲ្យស្ថានភាពទល់លាមករ៉ាំរ៉ៃមកភាពធូរស្រាលបានផងដែរដោយវាបានពង្រឹងដល់ធម្មពលនៃពោះវៀននិងក្រពះការមិនរំលាយអាហារផ្លែតំពាំងបាជូបានដើរតួនាទីយ៉ាងសំខាន់ចំពោះភាពលំបាកនៅក្នុងការរំលាយអាហាររបស់អ្នកពួកវាបានជួយបន្ថយកម្ដៅនិងព្យាបាលការមិនរំលាយអាហារនិងផលរំខានដែលកើតមានចំពោះក្រពះការអស់កម្លាំងទឹកផ្លែតំពាំងបាជូដែលមានពណ៌ស្រាលឬសអាចជួយបំពេញបន្ថែមនៅជាតិដែកដែលមានផ្ទុកទៅក្នុងឈាមនិងជួយការពារអ្នកបានពីសភាពអស់កម្លាំងប៉ុន្តែទឹកតំពាំងបាជូពណ៌ខ្មៅគឺប្រហែលជាមិនអាចជួយជំរុញឲ្យមានជាតិដែកនោះទេផ្ទុយទៅវិញវាបែរជាកាត់បន្ថយនៅកម្រិតជាតិដែកទាំងនោះទៅវិញការផឹកទឹកតំពាំងបាជូសក៏អាចធ្វើឲ្យអ្នកមានថាមពលបានភ្លាមៗផងដែរសារធាតុប្រឆាំងនឹងប្រតិកម្មអុកស៊ីតដែលមាននៅក្នុងផ្លែតំពាំងបាជូក៏បានជួយជំរុញមុខងាររបស់ប្រព័ន្ធភាពសាមរបស់អ្នកឲ្យបានប្រសើរឡើងផងដែរ
ភាពមិនប្រក្រតីចំពោះតម្រងនោមផ្លែទំពាំងបាយជូរអាចជួយកាត់បន្ថយនៅជាតិភាពជូររបស់យូរិកអាស៊ីតនិងជួយនៅក្នុងដំណើរការនៃការលុបបំបាត់ជាតិអាស៊ីតចេញពីប្រព័ន្ធនេះដោយវាបានធ្វើការកាត់បន្ថយនៅសម្ពាធនៃការធ្វើការរបស់តម្រងនោមជំងឺមហារីកសូដុនតាមរយៈការសិក្សានាពេលចុងក្រោយនេះបានរកឃើញថាទឹកទំពាំងបាយជូរដែលមានពណ៌ស្វាយបានជួយដល់ការការពារជំងឺមហារីកសូដុនការធ្លាក់ចុះជាពិសេសនៅសាច់ដុំនៅក្នុងក្រពេញទឹកដោះនៃកណ្ដុលនៅក្នុងមន្ទីរពិសោធន៍ត្រូវបានគេរកឃើញបន្ទាប់ពីគេបានផ្ដល់ចំណីកណ្ដុលទាំងនោះឲ្យផឹកនៅទឹកទំពាំងបាយជូរនៅក្នុងដំណាក់កាលនៃការពិសោធន៍នោះការថមថយនៃការមើលឃើញផ្លែទំពាំងបាយជូរអាចការពារអន្តរភាពនៃការមើលឃើញឬការបាត់បង់នៃការមើលឃើញដែលតាក់ទងទៅនឹងអាយុកាលការទទួលទានផ្លែទំពាំងបាយជូរឲ្យបាន3គ្រាប់ក្នុងមួយថ្ងៃគឺអាចកាត់បន្ថយការប្រឈមពីគ្រោះថ្នាក់នៃអន្តរភាពនៃការមើលឃើញលើសពី 36% កូលេស្តេរ៉ុលនៅក្នុងឈាមផ្លែទំពាំងបាយជូរមានផ្ទុកសមាសធាតុដែលត្រូវបានគេឲ្យឈ្មោះថា Pleurostibenes ដែលមានសមត្ថភាពក្នុងការធ្វើឲ្យជាតិកូលេស្តេរ៉ុលចុះទាបជាតិ Saspernis ដែលមានវត្តមាននៅក្នុងសម្បកផ្លែទំពាំងបាយជូរក៏អាចជួយការពារអ្នកពីការបឺតស្រូបនៃជាតិកូលេស្តេរ៉ុលបានផងដែរអូបាក់កថាពុតជាតំណងមែនតើជាមួយនឹងការកឡុកបាទផ្លែទំពាំងបាយជូរជាមួយនឹងទឹកដោះគោស្វាដាក់ទឹកកកបន្តិចឯបើសិនជាចង់បានផ្អែមអាចបន្ថែមស្ករហើយជាមួយនឹងរសជាតិខ្ញុំបានភ្លក់មុនហ្នឹងឯងថាឆ្ងាញ់មែនតើអញ្ចឹងទស្សនិកជនដែលកំពុងទស្សនាជាមួយនឹងកម្មវិធីអាចជាយាមក៏ដូចជាសាកល្បងខ្លួនឯងបាននៅឯផ្ទះបើសិនជាយើងមានផ្លែទំពាំងបាយជូរទឹកដោះគោស្វាជាមួយទឹកកកហើយនឹងទឹកស្ករបន្តិចទៅបាទអាចសាកល្បងបានអរគុណជាមួយនឹងកម្មវិធី8នាទី3សុខភាពនាំមកជូនប្រាច់មុខដោយ Cambodia Water សតស្រថ្លាដោយសូគីI what the fun ទឹកផ្លែឈើជូបជាប្រភពនៃវីតាមីនដ៏សម្បូរបែបខណៈពេលនេះខ្ញុំបាទឡរ៉េសរួមជាមួយនឹងសាក់ការីសូមអរគុណនិងសូមគោរពលាបាទ Bye bye